បាទសូមគោរពជំរាបសួរទៅដល់បងប្អូនទាំងអស់គ្នា ថ្ងៃនេះគឺវេលាត្រឡប់មជួបខ្ញុំសាយជាថ្ងៃម្ដងទៀតហើយតម្រូវឆ្នោតយួនថ្ងៃនេះបាទអញ្ចឹងសម្រាប់ថ្ងៃនេះដែរគឺខ្ញុំមកឲ្យតម្រូវឆ្នោតយួនទៅដល់ពុកម៉ែបងប្អូនទៀតហើយសម្រាប់យកទៅផ្សងសំណាងនៅថ្ងៃទី18ខែ10ឆ្នាំ2020បាទអញ្ចឹងសម្រាប់តម្រូវឆ្នោតនេះដែរដោយតែខ្ញុំធ្លាប់និយាយប្រាប់ទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នារอตតែដងអញ្ចឹងគឺយើងអាចយកទៅចាក់បានទាំងថ្ងៃនិងយប់រីឯមួយទៀតវិញតម្រូវឆ្នោតដែរខ្ញុំឲ្យទៅពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹង free ដែលមិនកាត់ថ្លៃពីពុកម៉ែបងប្អូនទាំងអស់គ្នាឡើយបាទចាំសម្រាប់ថ្ងៃនេះដែរគឺខ្ញុំមានលេខល្អល្អសម្រាប់ចែកជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាយកទៅផ្សងសំណាងនៅថ្ងៃទី18ខែ10ឆ្នាំ2020បាទតែមុននឹងខ្ញុំឲ្យតម្រូវឆ្នោតនេះខ្ញុំសូមនិយាយបន្តិចសិនបាទចាំបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាចង់ចូលធ្វើជាសមាជិករបស់ខ្ញុំសូមផ្លេកចុច Subscribe ហើយដាក់សញ្ញាកណ្ដឹងឲ្យខ្ញុំម្នាក់មួយចុចចេញ Like ហើយ Comment នៅខាងក្រោមវីដេអូរបស់ខ្ញុំខ្ញុំនឹងឲ្យ ពុកម៉ែបងប្អូនទាំងអស់គ្នាចូលធ្វើជាសមាជិករបស់ខ្ញុំដល់ហ្វ្រីបាទអញ្ចឹងតោះកុំអោយខាតពេលវេលាយើងចូលទៅទស្សនាទាំងអស់គ្នាតើមានលេខប៉ុន្មានខ្លះដែលត្រូវយកទៅផ្សងសំណាងនៅថ្ងៃទី18ខែ10ឆ្នាំ2020បាទអញ្ចឹងតោះកុំអោយខាតពេលវេលាយើងចូលទៅទស្សនាទាំងអស់គ្នាលេខ2ខ្ទង់សម្រាប់ប៉ុស្តិ៍ A B C D មានលេខ21 09 65និងមួយខ្ទង់ទៀតគឺ43បាទសូមបញ្ជាក់ម្ដងទៀតមានដូចជា 21 09 65និង43រីឯលេខពិសេសសម្រាប់ខ្តងអូយ៉ាងវែងមានលេខ7អូនិង1ខ្តងទៀតគឺ8អូបាទសងបជាម្ដងទេមានដូចជា7អូនិង8អូរីឯលេខ3ខ្តងសម្រាប់ប៉ោអេប៊ីសេឌីយ៉ាងវែងមានលេខ216និង1ខ្តងទៀតគឺ943បាទសងបជាម្ដងទេមានដូចជា 216និង943បាទរីឯលេខ VIP សម្រាប់ប៉ុស្តិ៍ ABCD យ៉ាងវិញមានលេខ43 34 51និងមកខ្ទងទៀតគឺ15បាទសូមបញ្ជាក់ម្ដងទៀតមែនដូចជា43 34 51និង15បាទអញ្ចឹងខ្ញុំសូមបញ្ជាក់ទាំងអស់សារជាថ្មីម្ដងទៀតលេខពីរខ្ទងសម្រាប់ប៉ុស្តិ៍ ABCD មានលេខ 21.965និង43បាទសូមបញ្ជាក់ម្ដងទៀតមានលេខ21.965និង43រីឯលេខពិសេសសម្រាប់ខ្ទង់អូចុងវែងមានលេខ7អូនិង8អូបាទសូមបញ្ជាក់ម្ដងទៀតមានលេខ7អូនិង8អូរីឯលេខ3ខ្ទង់សម្រាប់ប៉ុស្ A B C D ចុងវែងមានលេខ 216និង943បាទសូមបញ្ជាក់ម្ដងទៀតមែនដូចជា216និង943រីអាយលេខ VIP សម្រាប់បោះ ABCD យ៉ាងវិញមានលេខ433451និង15បាទសូមបញ្ជាក់ម្ដងទៀតមែនដូចជា433451និង15 ប like ាទអញ្ចឹងសម្រាប់តម្រូវឆ្នោតដែលខ្ញុំឲ្យទៅពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងគឺឲ្យយកទៅផ្សងសំណាងដែរហ្វ្រីដែរមិនគិតថ្លៃពីពុកម៉ែបងប្អូនទាំងអស់គ្នាឡើយបាទអញ្ចឹងសម្រាប់តម្រូវឆ្នោតដែលខ្ញុំឲ្យទៅពុកម៉ែបងប្អូនទាំងអស់គ្នាគឺឲ្យទៅហ្វ្រីបាទអញ្ចឹងមិនមែនថាឲ្យហ្វ្រីតានៅក្នុង YouTube ទេសំបីតើពុកម៉ែបងប្អូនដែរគាត់ចូលធ្វើជាសមាជិករបស់ខ្ញុំក៏ខ្ញុំឲ្យទៅហ្វ្រីដែរបាទ ចឹងសម្រាប់តម្រុយឆ្នោតដែលខ្ញុំឲ្យគឺឲ្យទៅហ្វ្រីទាំងពុកម៉ែបងប្អូនដែរនៅក្នុង YouTube និងពុកម៉ែបងប្អូនដែរនៅក្នុង Facebook ដែរក៏ចូលធ្វើជាសមាជិករបស់ខ្ញុំហ្នឹងគឺខ្ញុំឲ្យទៅហ្វ្រីតែម្ដងដែរមិនគិតថ្លៃពីពុកម៉ែបងប្អូនទាំងអស់គ្នាឡើយបាទចឹងសម្រាប់តម្រុយឆ្នោតដែលខ្ញុំឲ្យហ្នឹងពុកម៉ែបងប្អូនចង់យកទៅចាក់ក៏បានមិនចង់យកទៅចាក់ក៏បានគឺខ្ញុំអត់បង្ខំពុកម៉ែបងប្អូនទាំងអស់គ្នាឡើយបាទចឹងសម្រាប់តម្រុយឆ្នោតយួននៅថ្ងៃទី18ខែ10ឆ្នាំ2020 ក៏អត់មានអីទៀតដែរមានតែពាក្យជូនពរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាសូមឲ្យសំណាំងល្អសុខភាពល្អទាំងអស់គ្នាបាទសូមអរគុណ